្លឹបកំពូលទាំង4របស់អាល្លឺម៉ង់ដែលបានលេង Champions League រដូវកាល 2019-2020 នេះរួមមាន Bayern Munich, Borussia Dortmund, Red Bull Leipzig និង Bayer Leverkusen បានរួមគ្នាបរិច្ចាគថវិកា20លានអឺរ៉ូដើម្បីជួយគាំទ្រដល់ថ្លៃចំណាយរបស់ក្លឹបដទៃទៀតនៅក្នុងប្រទេសអាល្លឺម៉ង់អំឡុងពេលនៃវិបត្តិ COVID-19ដោយក្លឹបធំធំទាំង4នេះនឹងផ្ដល់ប្រាក់ដែលពួកគេទទួលបានពីប្រព័ន្ធផ្សព្វផ្សាយជាតិនិងចេញលុយផ្ទាល់ខ្លួនថែមទៀតដើម្បីបង្គ្រប់20លានអឺរ៉ូដើម្បីបរិច្ចាគស្ថាប័ន DFL ដែលគ្រប់គ្រងលីកអាជីពរបស់អាល្លឺម៉ង់នឹងសម្រេចថាលុយខាងលើនោះត្រូវចាត់ចែងដូចម្តេចខ្លះនាយកប្រតិបត្តិក្លឹប Bayern Munich លោក Karl-Heinz Rummenigge មានប្រសាសន៍ថាពួកយើងចង់ផ្ញើសារនៃសាមគ្គីភាពដល់ក្លឹបទាំងអស់ក្នុង Bundesliga និង Bundesliga 2នៅក្នុងកិលៈទេសៈដ៏លំបាកនេះវាសំខាន់ណាស់ត្រង់ថាអ្នកខ្លាំងជាងជួយអ្នកខ្សោយជាងទន្ទឹមនឹងនេះពួកយើងក៏ចង់បង្ហាញថាបាល់ទាត់នៅក្នុងនេះគឺកំពុងវិញគ្នាជាធ្លុងមួយសូមបញ្ជាក់ថាលីកអាជីពអាល្លឺម៉ង់បានលេងលើកចុងក្រោយកាលពីថ្ងៃទី16ខែមីនាឆ្នាំ2020មុនពេលផ្អាកលើកដំបូងរហូតដល់ថ្ងៃទី3ខែមេសាតែឥឡូវផ្អាកបន្តរហូតដល់ថ្ងៃទី30ខែមេសាបាទនេះគឺជាកាយវិការដ៏សប្បុរសបន្ថែមទៀតនៅក្នុងពិភពបាល់ទាត់អាជីពអាល្លឺម៉ង់បន្ទាប់ពីថ្មីៗនេះកីឡាករនៅក្នុងក្លឹប Bayern Munich ដូចជា Robert Lewandowski និងភរិយាបានបរិច្ចាគថវិកា1លានអឺរ៉ូកីឡាករ Joshua Kimmich និង Goretzka បរិច្ចាគទឹកប្រាក់រួមគ្នា1លានអឺរ៉ូដែរហើយនៅមានកីឡាករផ្សេងៗនៅក្លឹបដទៃបានស្ម័គ្រចិត្តមិនយកប្រាក់ខែក្លឹបដើម្បីជួយក្លឹបនៅក្នុងអំឡុងពេលមានវិបត្តិនេះដូចជាកីឡាករនៅ Borussia Mönchengladbach កីឡាករនៅ Union Berlin ប្រកាសថាអត់យកប្រាក់ខែពីក្លឹបទេនៅក្នុងអំឡុងកាលៈទេសៈនេះខណៈដែលកីឡាករក្រុមធំនៅ Bayern Munich ក៏ដូចជា Dortmund ប្រកាសបញ្ចុះប្រាក់ខែ 20% នៅបារាំងឯណោះក្លឹប Paris Saint-Germain ក៏បានបរិច្ចាគថវិកា100,000អឺរ៉ូបាទ1អឺរ៉ូស្មើនឹង 1.1 ដុល្លារថវិកានេះបរិច្ចាគដល់អង្គការមនុស្សធម៌ដ៏ល្បីមួយរបស់បារាំងដើម្បីជួយប្រយុទ្ធប្រឆាំងនឹង COVID-19 បាទថវិកាទាំងនេះនឹងត្រូវបានប្រើប្រាស់ដើម្បីជួយគុនក្មេងជួយមនុស្សចាស់និងជនគ្មានផ្ទះសម្បែងដែលរងផលប៉ះពាល់ហើយលើពីនេះបាទ Paris Saint-Germain ក៏បានបញ្ចេញអាវប្រភេទពិសេសមួយដោយសង្ឃឹមថានឹងប្រមូលបានប្រាក់200,000អឺរ៉ូដើម្បីជួយដល់មន្ទីរពេទ្យនៅក្នុងទីក្រុងប៉ារីសបារាំងគឺជាប្រទេសរងគ្រោះធ្ងន់បំផុតទី5ក្នុងโลกដោយ COVID-19 ដោយគិតមកទល់ពេលនេះគឺមានអ្នកស្លាប់ជាង 1,300 នាក់ហើយនៅអេស្ប៉ាញវិញសហព័ន្ធកីឡាបាល់ទាត់អេស្ប៉ាញនឹងបញ្ចេញថវិកា500លានអឺរ៉ូបាទប្រមាណជា550លានដុល្លារដើម្បីជួយដល់ក្លឹបទាំងឡាយដែលជួបបញ្ហាហិរញ្ញវត្ថុអំឡុងការរាតត្បាតនៃមេរោគ COVID-19 ដែលបានបណ្ដាលឲ្យសកម្មភាពបាល់ទាត់អាជីពទាំងអស់នៅក្នុងប្រទេសអេស្ប៉ាញផ្អាកដោយអត់មានការកំណត់លើពីនេះសហព័ន្ធកីឡាបាល់ទាត់អេស្ប៉ាញក៏នឹងផ្តល់កម្ចី4លានអឺរ៉ូផ្សេងទៀតសម្រាប់ក្រុមបាល់ទាត់មិនមែនអាជីពទាំងបរិសុទ្ធនិងនារីហើយថវិកាទាំងអស់នេះនឹងត្រូវបានអនុញ្ញាតឲ្យសងត្រឡប់មកវិញក្នុងរយៈពេល5ឆ្នាំប្រធានសហព័ន្ធកីឡាបាល់ទាត់អេស្ប៉ាញលោក Luis Rubiales បាននិយាយថាពួកយើងចង់អង្គុយជាមួយ La Liga ដើម្បីជជែកគ្នាអំពីបញ្ហាទាំងឡាយដែលក្លឹបមួយចំនួនមានបាល់ទាត់ទាំងអស់រាប់ចាប់ពីកម្រិតទីបំផុតរហូតដល់កម្រិតខ្ពស់បំផុតពួកយើងគួរតែផ្ញើសារនៃសាមគ្គីភាពពួកយើងរួបរួមគ្នាពួកយើងនឹងបញ្ឈប់មេរោគនេះបានដែលឯកប្រធានសហព័ន្ធកីឡាបាល់ទាត់អេស្ប៉ាញក៏បានផ្ដល់សន្តិការីរបស់ក្រុមជំរឿសជាតិរួមទាំងបុគ្គលិកផ្នែកចិត្តសាស្ត្រនិងចលនាសាស្ត្ររបស់សហព័ន្ធដល់ក្រសួងសុខាភិបាលផងដែរដើម្បីប្រើប្រាស់តាមតម្រូវការទូលេខអ្នកស្លាប់ដោយសារតែ COVID-19 ក្នុងប្រទេសអេស្ប៉ាញឥឡូវវាលើសចិនទៅទៀតដោយកើនដល់ 3,434 នាក់ហើយគិតត្រឹមថ្ងៃពុធទី25ខែមីនាឆ្នាំ2020ប្រទេសអេស្ប៉ាញរងគ្រោះធ្ងន់បំផុតទី2ក្នុងលោកបន្ទាប់ពីអ៊ីតាលី។